ិតទេមិនជឿទេថាចិត្តមៀងស្នេហ៍អូនដាច់មេតាស្នេហ៍បងនឹងអូនមើលសែនអនុសាមិនដាច់ក៏ជីវ៉ាឲ្យបងឈឺចាប់ក្រេមុងពូខ្នាយអូនធ្លាប់កាយប្រែបាត់ចំឡាយគ្មានភាសាសព្ទអូនថាផ្ដាច់ស្នេហ៍ឲ្យទ្រង់បងញោចំប្របបេះដងអាប់ពុបជាប់រួញស្នេហ៍ខ្លោចសាគ្មានស្បាយឈឺចាប់ណាខាងបងទៅបើអូនប្រាច់ណាព្រោះតែគេសូមៀមេប្រហាបងចងទោះបីងងុយគេងយ៉ាងណាក៏បងគេងមិនលក់ចង់ញ៉ាំឲ្យច្រើនប៉ុន្តែបងលេបមិនរួចក្នុងទ្រូងពេញដោយភាពទុកព្រួយគ្រប់2នាទីតឹងស្ទើរប្រេះធ្លាយទៅហើយមានតែទឹកភ្នែកដែលដក់លើទ្រូងបងស្រែកសួរថាតើបងត្រូវរស់នៅយ៉ាងណាការឈឺចាប់នេះធ្ងន់ហួសប្រមាណដែលវិញมันอาชีบาดដោយទឹកភ្នែកបានឡើយទ្រូងបងឈឺចាប់មានតែស្លាប់បើសិនគ្មានភ័ព្ភបានអូនសន្តោះធ្វើឲ្យអូនយំរៀមសោមសារភាពកំហុសតែកុំដាក់ទោសដ